ចង់សម្រាប់វីដេអូ record ថ្ងៃហ្នឹងខ្ញុំធ្វើការពន្យល់ពី cron exercise នេះថាតើអីដែលលោកគ្រូបានសរសេរខាងលើហ្នឹងវាមានន័យដូចម៉េចប៉ុន្តែមុននឹងយើងពន្យល់ទាក់ទងទៅនឹងលំហាត់របស់យើងយើងក៏ត្រូវយល់ជាមួយនឹង cron line របស់យើងដែលទាំងអស់ហ្នឹងវាមាន5ខ្ទង់អញ្ចឹងខ្ទង់នីមួយៗវាសុទ្ធតែមានន័យខុសគ្នាទាំងអស់OK អញ្ចឹងសម្រាប់ខ្ទង់ទី1បានន័យថាវាជានាទីដូចថា0ដល់59នាទីអីចឹងទៅដែលយើងបានដឹងហើយខ្ទង់ទី2បានន័យថាវាជាម៉ោងខ្ទង់ទី3ជាថ្ងៃនៃខែ day of month បានន័យថាថ្ងៃ1ដល់ថ្ងៃ31អីចឹងទៅហើយខ្ទង់ទី4គឺជាខែខែ1ដល់ខែ12អញ្ចឹងទៅដូចខែមករាដល់ខែធ្នូ Yes ខ្ទង់ទី5ខ្ទង់ចុងក្រោយគេគឺជា day of week បានន័យថាថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យហ្នឹងហើយហើយយើងចូលមកដល់លំហាត់របស់យើងអញ្ចឹងសម្រាប់សញ្ញា slash ហ្នឹងបានន័យថា every រៀងរាល់យើងនិយាយឲ្យស្ដាប់ទៅបានបានន័យថាវារៀងរាល់ឧទាហរណ៍រៀងរាល់5នាទីម្ដងអីចឹងទៅហើយអញ្ចឹងសម្រាប់លំហាត់ខាងលើបានន័យថាវាលំហាត់ទី1បានន័យថាវា run រៀងរាល់7នាទីម្ដងឧទាហរណ៍ថាម៉ោង12:07នាទីវា run ម្ដងម៉ោង12:11នាទីវា run ម្ដងហើយនៅម៉ោង12:21នាទីវា run ម្ដងអីចឹងទៅចូលមកដល់លំហាត់ទី2បានន័យថាវា run នៅនាទីទី15រៀងរាល់2ម៉ោងម្ដងឧទាហរណ៍ម៉ោង2ម៉ោង2:15នាទីវា run បន្ទាប់មកម៉ោង4:15នាទីបានវា run ទៀតហើយម៉ោង6:15នាទីបានវា run ទៀតអញ្ចឹងបានន័យថាវា run រៀងរាល់នាទីទី15រៀងរាល់2ម៉ោងម្ដងលំហាត់ទី3ក៏ស្តៀងទៅនឹងលំហាត់ទី2ដែរគ្រាន់តែថាវា run នៅនាទីទី30រៀងរាល់3ម៉ោងម្ដងឧទាហរណ៍ដូចជាម៉ោង3កន្លះវា run បន្ទាប់មកម៉ោង6កន្លះបានវា run ទៀតហើយបន្ទាប់មកម៉ោង9កន្លះបានវាធ្វើការ run ម្ដងទៀតអញ្ចឹងសម្រាប់លំហាត់ទី3គឺវា run រៀងរាល់15នាទីរវាងម៉ោង8ហើយនិងម៉ោង10ហើយវា run រៀងរាល់ថ្ងៃច័ន្ទទៅដល់ថ្ងៃសុក្រសម្រាប់ឧទាហរណ៍វា run ម៉ោង8ហើយបន្ទាប់មក run នៅម៉ោង8:15ហើយបន្ទាប់មក run នៅម៉ោង8កន្លះរហូតដល់ម៉ោង10អញ្ចឹងសរុបមកវិញវា run រៀងរាល់15នាទីម្ដងពីម៉ោង8ដល់ម៉ោង22ដែលយើងអាចនិយាយបានថាម៉ោង10ហើយ run ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចឹងខ្ញុំភ្លេចបញ្ជាក់ចឹងសម្រាប់លំហាត់ទី4ម៉ោង22ហ្នឹងម៉ោង10ហ្នឹងបានន័យថាម៉ោង10យប់បន្ទាប់មកលំហាត់ទី5បានន័យថាវា run នៅនាទីទី0ហើយ run នៅ2ម៉ោងម្ដងពីម៉ោង9ដល់ម៉ោង9ព្រឹកដល់ម៉ោង5 PM 5ល្ងាចហ្នឹងហើយហើយបន្ទាប់មកវា run ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រឧទាហរណ៍វា run ម៉ោង9បន្ទាប់មកម៉ោង11បានវា run បន្ទាប់មកម៉ោង1បានវា run ហើយបន្ទាប់មកទៀតម៉ោង3ថ្ងៃបានវា run ហើយម៉ោង5បានវា run អញ្ចឹងមានន័យថាវា run 2ម៉ោងម្ដងតែយើងសរសេរ slash 2ហ្នឹងOK ចឹងសម្រាប់លំហាត់ទី6បានន័យថាវា run នៅម៉ោងអញ្ចឹងសម្រាប់នេះអាក្បៀសហ្នឹងបានន័យថាវាកំណត់ specific value ឧទាហរណ៍ថាម៉ោង9ម៉ោង1និងម៉ោង5ដូចដែលយើងដូចដែលលំហាត់ដែលលោកគ្រូដាក់ខាងលើហ្នឹងវាកំណត់ specific value អញ្ចឹងបានន័យថាវា run នៅម៉ោង9:15នៅម៉ោង1:15នាទីហើយនិងម៉ោង5:15នាទីរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រតើថ្ងៃវា run តើថ្ងៃច័ន្ទនៃថ្ងៃសុក្រឯងសំទោសរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្របន្ទាប់មកលំហាត់ទី7បានន័យថាវា run អឺរៀងរាល់4ម៉ោងម្ដងចាប់ផ្ដើមពីម៉ោង1 AM ហើយ run ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រដូចគ្នាឧទាហរណ៍ថា run ម៉ោង1បន្ទាប់មកម៉ោង5ហើយបន្ទាប់មកម៉ោង9ហើយម៉ោង1បានវា run។ OK បន្ទាប់មកទី8បានន័យថាវា run នៅម៉ោង2:30នាទីហើយនេះដូចខាងលើខ្ញុំបញ្យល់មិញវាជាកណិតការកំណត់ specific value អញ្ចឹងវា run តែថ្ងៃច័ន្ទថ្ងៃពុធហើយនិងថ្ងៃសុក្រទេអឺវាមិនមែនជា range ដូចអា slash ថងនេះទេអឺ slash ថងនេះបានន័យថា range ដូចថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងតើនេះយើងកំណត់តែ3ថ្ងៃទេអញ្ចឹងសរុបមកលំហាត់ទី8ហ្នឹងគឺវា run នៅម៉ោង2:30នាទីអឺ2:30នាទី AM រៀងរាល់ថ្ងៃច័ន្ទពុធហើយនិងសុក្រអញ្ចឹងបន្ទាប់មកទី9វាធ្វើការ run អឺរៀងរាល់ថ្ងៃសុក្រនៅម៉ោង10 AM អឺបន្ទាប់មកលំហាត់ទី10លំហាត់ទី10បានន័យថាវា run អឺរាល់10នាទីអឺពីម៉ោង9 AM ដល់ម៉ោង6 PM ហើយពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអឺឧទាហរណ៍ថាអឺវា run នៅម៉ោង9ម៉ោង9:10នាទីបានវា run ម៉ោង9:20នាទីអឺបានវា run រហូតដល់ម៉ោង6 PM អញ្ចឹងបានន័យថាវា run រាល់10នាទីម្ដងអបន្ទាប់មកលំហាត់ទី11ដែលបានន័យថាវា run នៅម៉ោង8ម៉ោង12ម៉ោង4ល្ងាចហើយនិងម៉ោង8 yes ម៉ោង8 PM រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អបន្ទាប់មកលំហាត់ទី12បានន័យថាវា run នៅម៉ោង3កន្លះនៅថ្ងៃទី1និងថ្ងៃទី15អឺជារៀងរាល់ខែអឺបានន័យថាវា run នៅម៉ោង3កន្លះឧទាហរណ៍ថាខែមករាថ្ងៃទី1ហើយម៉ោង3កន្លះខែមករាថ្ងៃទី15ហើយវានឹង repeat អឺរាល់ខែដូចដូចគ្នាអឺអញ្ចឹងអឺអញ្ចឹងលំហាត់ចុងក្រោយអឺបានន័យថាវា run រៀងរាល់5នាទីម្ដងចាប់ពីម៉ោង9 AM 9ព្រឹករហូតដល់ម៉ោង17ម៉ោង5ល្ងាចអឺអញ្ចឹងមានន័យថាវា run ពីម៉ោង9ដល់ម៉ោង5ហ្នឹងរៀងរាល់5នាទីម្ដងហើយ run ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ OK អញ្ចឹងសម្រាប់វីដេអូបញ្យល់ពី cron របស់យើងមានតែប៉ុណ្្នឹងទេអឺ yes, that's it.